ta tới lươn, ta tới lươn. បាទទឹកនេះគឺបាញ់សម្រាប់ដើម្បីឲ្យត្រជាក់ព្រោះប្រសងនិមន្តអត់មានបាយជើងទេនិមន្តថែនេះបន្តបរិស័ទស្រុកស្រីសកលនាជាចាស់ស្រុកប្រអស់តែកំពុងតែធ្វើដំណើរតាមដងទៅនេះទោះបីជាព្រះអាទិត្យពុកបានបញ្ចេញនៅរស្មីដ៏ខ្លាំងតែតាតែពពកតាំងពន្លឺរស្មីនៃព្រះអាទិត្យខ្លាំងប្រតុបប៉ុណ្ណេះក៏ពុំអាចបានហើយសារណាទីចាក់ក្រុមប្រហាំតែតែញៀវតាមដែរធ្វើបាននៅសេចក្តីសំគ្រប់យ៉ាងព្រោះឯងសូមឲ្យបងប្អូនអរគុណព្រះអង្គជាអាចារ្យខ្ញុំសូមបន្តថាបន្តថាតាមតែប្រញាប់ខ្លួនខ្លួនកាយរាពេណាំងពណពណាំងតមហេឆន្ទាំងកាយរាថាសុខោបញ្ញសោចយោបើបរងសំសំបុណ្យកបីធ្វើនៅបុណ្យនោះឲ្យរឿយរឿយហើយកបីធ្វើនៅសេចក្តីពេញចិត្តក្នុងបុណ្យនោះព្រោះថាកិរិយាសំសំបុណ្យនាំមកនៅសេចក្តីសុខវិជ្ជានន្តទេបេកានន្តទេកតាបុញ្ញោភយថានន្តទេបញ្ញមេកតន្តេនន្តទេភយោនន្តទេសុគតិងកតោបកគលអ្នកធ្វើបុណ្យទុកហើយរមែងត្រេកអរក្នុងលោកទាំងពីរគឺត្រេកអរក្នុងលោកនេះមួយត្រេកអរក្នុងលោកខាងមុខមួយបកគលនោះរមែងត្រេកអរដោយគិតឃើញថាបុណ្យនឹងបានធ្វើទុកហើយ
លោកធ្វើមរណកាលទៅកាន់លោកខាងមុខសរមែងរឹងរឹតតែព្រៃអរដល់ព្រៃឡើងប៉ុន្តែសូមអនុមោទនារឿងទេតេពុពយៈភេរៈប្រទៀនក្នុងភពមុនខ្ញុំកើតជាព្រះមរិតនៅក្នុងព្រៃធំបានឃើញដើមជំនាញជាពោធិព្រឹក្សមានពណ៌ខៀវបំព្រងខ្ញុំហើយខ្ញុំរយរេផ្កា3ទងដល់ព្រះពោធិព្រឹក្សនោះកាលនោះខ្ញុំរើសបន្លាក់ស្មុតស្មួតយកទៅចោលខាងក្រៅហើយថ្វាយបង្គំដើមពោធិ៍នោះដោយជាថ្វាយបង្គំព្រះសម្មាសម្ពុទ្ធទ្រង់ព្រះនាមវិបស្សីជាលោកនិយោទ្រង់ស្អាតខាងក្នុងស្អាតខាងក្រៅមានប្រតិភពឆ្លាស់ចាកកលេសនិងអាសវៈក្នុងទីចំពោះមុខហើយធ្វើការកិរិយាក្នុងទីនោះបង្កាប់ទី91អំពីកម្មនេះព្រោះហេតុដែលខ្ញុំបានបូជាដើមពោធិព្រឹក្សក្នុងកាលនោះខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃការបូជាដើមពោធិព្រឹក្សក្នុងកាលទី37កម្មនេះខ្ញុំបានជាស្ដេចចក្រពត្តិ13ដងព្រះនាមសមន្តសាបាតិកៈដូចនេះទ្រង់មានកម្លាំងច្រើនបដិសម្ពទា4វិមុត8អភិញ្ញា6នេះខ្ញុំបានធ្វើជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំបានប្រតិបត្តិហើយជាប់ទយៈពុទ្ធាភិរៈប្រទានដែលលោកបានបំពេញបារមីគឺការបូជាផ្កាបូជាគឺបានសម្រេចមគ្គផលព្រះនិព្វានក៏ណាសូមអនុមោទនាហើយនេះយើងបានបូជាផ្កាច្រើនណាស់ញញឹមទាំងឡានតែម្ដងចឹងហើយមិនមែន3ទួងទេមកតែបានបំច្រើនណាស់ក៏ណាសូមអនុមោទនាអនុមោទនាឲ្យបានមកក្រអូបគ្រប់គ្រប់ជាតិកណាតាមអនុមោទនាដៃទៅដៃចូលទៅដោយអនុបាទិទេតៈនិទានធៀបក្នុងទីនេះដូចនៅដៃមនុស្សអណត្តពួកជនណាមួយដែលបានបង្កើតប្រកាន់ទីចរិតនៃទៅដៃនៃយុគដែលមានចិត្តព្រះថ្លាប្រកាន់ដោយជាព្រះមេអណត្តកាលទៅពួកជនទាំងអស់នោះលោកមានរាងកាយបែបនេះទៅខាងមុខបន្តអពីទៅខ្លះលោកចូលទៅកាន់លោកគឺមនុស្សទៅកតេនៅខាងគួរអនុមោទនាទោសានុសាណូសង្ឃោពុទ្ធាលោកបាទោសង្ឃោធម្មទេសនាសង្ឃោសង្ឃោសមាធិសម្បញ្ញាណតបោសង្ឃោពុទ្ធាលោកព្រះត្រង់ប្រាប់ដល់ថាបានឡើងព្រះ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 ព្រ
ច្រើនចឹងខ្ញុំសូមបញ្ចប់តាមបែបតាមសូមអរគុណ។